ឧបត្ថម្ភធំដែរមានស្បើកឈ្នះមេដាយមាសពិភពលោកតួនផ្ទួនឆ្នាំ2017និង2018ទឹកប្រឡាយប្រេស៊ីឆ្នាំស្រស់ស្រាយត្រជាក់ចិត្តសាលូគុណភាពលេខ1នៅកម្ពុជាផ្លែឈើ1 2 3ផលិតពីផ្លែឈើស្រស់រសជាតិបង្កើតថ្មីមានតែមួយគត់ស្រស់ស្រាយយ៉ាងពិតប្រាកដ1 2 3រត់ទីតាមក្តីស្រឡាញ់ក្នុងគ្រួសាររត់ទីលោកស្រីជាបានមានប្រសិទ្ធភាពល្អមិនរើឡើងវិញផ្លែទ្រសាប់វិតូរីសុំ23 95 11 11អាស័យស្ថាននៅកាច់ជ្រុងស្តុបផ្សារមន្អាងខណ្ឌទួលគោកភ្នំពេញស៊ីថែ 4G ល្បឿនលឿនបំផុតនិងមានសេវាគ្រប់ដណ្ដប់ទូទាំងប្រទេសនំស្រួយលីលីផលិតតាមស្តង់ដារអន្តរជាតិដែលជាផលិតផលរបស់ខ្មែរនំស្រួយលីលីឆ្ងាញ់អីឆ្ងាញ់យ៉ាងនេះមីហ្គោលសាច់គោការរួមបញ្ចូលគ្នាដ៏ល្អឥតខ្ចោះដើម្បីសុភមង្គលលោកអ្នកមីហ្គោលថ្មីអនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសកលវិទ្យាល័យប៊ីលប្រៃរឿងជាប្រើកម្លាំង Who Strong Stronger and Longer